ta một thương mại chậm ta thì ta tiếp bước ta mua sao luôn bánh một cốc 67 An Giang thơm ngon giòn béo trước chôn một nhiệt nhôm bên này cho bị lá thiết chạm lờ và giặc xóa đánh cái bị cá chắc dạng cày này cố cần tung đừng đủ miền và xong lúc bỏ tam trấu mình chậm phải kia ná tam trấu mình chậm phải ôi và xong chạy bỏ cùi ỏ và xong chơi ná lại cái tha ỏi đó việc lại cái mình thấy và xong với hết ốt nóng mà hết với đây chiên bông không ỏ không nợ nó bông sao với nặng đấy mình dò lê nặng đấyចាពេលវេលាគ្រានេះឃើញថាប្រវត្តិមានភាពឡើងវត្តមានភាពរបស់ព្រះរាជកូនប្រសាទព្រះអង្គនឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយគ្រប់គ្រូកំពុងតែធ្វើដំណើរសន្សំបន្តិចម្ដងច្រៀងច្រឡំរបស់កតញ្ញូនាវវត្តបន្តប្រចាំនាទីអោជុកនៃយើងខ្ញុំហើយហើយដូច្នេះហើយយកខ្ញុំសូមគោរពប្រតិបត្តិនិមន្តនឹងអញ្ជើញព្រះរាជកូនប្រសាទព្រះអង្គនឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយប្រាជ្ញាក្នុងមហាសាសនាព្រះរំលងកិច្ចរួមជាតាមបែបពុទ្ធសាសនាដែលយកឬសម្រួលអេរយាប័តតាមមួយតាមការព្រះសូមគោរពមុខបានដល់អញ្ជើញយកយកពុទ្ធបរិស័ទនៃចំនួនវត្តយើងឃើញហើយនេះជាទឹកសក្តិតែកំណត់យើងក្នុងវត្តអារាមយើងពីមុនមកដល់ជាយើងស្នាប់ប្រងំយ៉ាងប៉ិនពេកដើម្បីចូលរួមអនុមោទនាបិណ្ឌកុសលហើយជាពិសេសការដំណើរអញ្ជើញមកនៃញាតិញោមពុទ្ធបរិស័ទជានិមិត្តរួមសពបញ្ចាំឲ្យឃើញថាខ្មែរមានការស្រឡាញ់បិណ្ឌជួនទៅតាមពាក្យព្រានផ្ដៅរបស់ព្រះសម្មាសម្ពុទ្ធគឺកើតមកក្នុងវិវត្តសង្សារនេះជាទៅវិញស្លាប់ទៅវិញកុំឲ្យអាសាបងមានតែសន្សំបានតែជិះមិនថាផ្លូវចិត្តថាផ្លូវឆ្ងាយទៀតយកបញ្ចេញមកដើម្បីបានបញ្ចុះសេមាហើយនៅពេលនេះកណ្ដាលចាត់តាំងពិធីបានទឹកតែទទួលបាននូវសទ្ធាជ្រះថ្លាអំពីបរិយាគុណប្រសង់គណៈកម្មការតាមបណ្ដោធានាអសិទ្ធិខាងបានកសលសុខឲ្យជួបប្របាក្នុងពិតតំណទាំងឡាយជាប់ប្រការគឺអាយុវណ្ណៈសំខាន់បន្លាឬសម្បត្តិទៅដោយសម្បត្តិ3សម្បត្តិបដូរសម្បត្តិទេវតាសម្បត្តិអាចារ្យប្រតិភិនសូមអនុមោទនាហើយក្រោយអានេះក៏ជាមេរៀនមួយដែរយើងយកពុទ្ធបរិស័ទត្រូវប្រយ័ត្នប្រយែងរឿងកប៉ាល់លុយក៏បញ្ជួទៅខាងក្រៅយើងចូលបន្ទប់ទឹកចេញពីបន្ទប់ទឹកវិញកប៉ាល់លុយទៅណាបាត់ណាអានេះគឺគាត់ប្រយ័ត្នមែនតើhiện tại tôi từng miền trong các miền miền này miền đông đông nam miền nó thành gì đó đó miền nàyជួយngày nọ hiện tại anh taជួយប្រាប់anh ta ở bồi miền cái miền đầu kia mà nghe là cái miềnគឺមានចរកម្មកើតឡើងអកណៃមនុស្សច្រើនចរកម្មកើតឡើងប្រមាណអញ្ចឹងមានណាទេទៅថតមើលជួយប្រាំនេះដែរខាងអាសាសនាគឺមានអត់ស្រាប់បួងសួងណាសូមប្រាប់ឲ្យនេះគឺជាពុទ្ធសាសនាគឺសាសនាមិនអង្វរក
anh chắc nhận dùng một phần tròn ruộng xuống ăn xuống ngồi thảo bó dọn lên trồng lư dọn lên trồng rây dọn lên sinh tay áo bằng mặt còn chạy tân xong rồi mình dùng chân đó nó mình bạc đi trong phút mặt đá ngồi chui chân áo cái xong anh ấy lên nó về đồ người này trong phút mặt đá ngồi chui chân áo ngồi chia học đi sinh tay thư chia học đi sinh tay thôi sinh tay học rất là cần lớn rồi sau này thon con bị học tay cả chia hai cái cao sẵn xong lên trong ban của bọn mình anh chắc nhận dùng dưới vì là การกระพุ้งศาสนาให้เป็นในพวกกุศลเจตนาในนี้มวยกองบอลรักกองบวงช่วงนาต้องแอบกดช่วยในนาออกมาชื่อเลยร้อนต้องแอบกดช่วยในนาออกมาเป็นสลับปีสิ่งใดชื่อในแต่เมียนในส้มสักแต่ออกสิ่งใดสลับการนุ่งเกี่ยวข้องนาดีตอนแรกเนี่ยจะเอาเมียลูกมาเนี่ยจะทำอะไรเศร้าตัวเดียวเอาอย่างนั้นในเราเอาไปตัวสักแต่ไหนเราไม่ดูการเมียดูเกี่ยวกับเขาของเราของบอลให้กับเขาทำไมกับลอยการเมียเราหน้าสการในตัวความใจออนไปนาของพ่อเราเมื่อสอนมาเมื่อเราไปวันกันมาเมื่อเราไปกันมาเราการในจำนวนเราเรื่องของเราเราทำแค่ไปเพียงเรื่องของเรื่องของมีเราเพิ่มของมีและเราการของกับที่นี่ในการตัวเราเนี่ยเรื่องอะไรเราต้องก็จะแต่งกันตัวจะมาเรามองตรงไหนก็ตรงนั้นจะแต่งกันหรอ วันประชาชนดาวไปยึดยกประชาชนตั้งที่บังเติมใจตรวจบังตรวจเรียนการละปีได้จิตกุศลประชาชนสังคมบริษัทเราวันด้วยตัวยักษ์บังเติมมันในบ้านเป็นกระดการปีนี้สมัยเป็นจิตกุศลสร้างคณะกรรมการคุณธรรมบริษัทจำนวนตั้งปีตามสิ่งนี้ต้องสิ่งนี้จำรันประชาชนเกียร์คุณธรรมวันอายุวันสงการมาแล้วก็ไปเรียนใจเราสบายโมกันดีตามบอกเนี่ยคือต้องดำเนินการเกี่ยวกับลาบีประเด็นเรื่องเป็นเจ้าติกาประสานคณะกรรมการเป็นตะวันสัจจำนวนวันจุดประสานเกษตรกรรมจำนวนเป็นใจควรเลี้ยงไปรอยปากดองสาธุประสิทธิ์จราจรในสมัยประสานประเด็นเรื่องเป็นเจ้าติกาคณะกรรมการเป็นตะวันสัจจำนวนวันสัจจำนวนจุดตั้งแต่สิ่งใดสองสิ่งใดจำรันคุณตะวันต่างหลายควรอายุวันนั้นสกัดมาแล้วก็ไปเกลี่ยไปห้องสอบานโรตนี้ตามเรื่องสมาคมแต่ละดับดิมันในบริจาคเงินตามองค์เดชจารย์ในรายประจำติกาประสานคณะกรรมการพุทธบริษัทจำนวนยืนวัดกองเกลือดิสักพร้อมกับบัตรท่านประสานตามที่เราบัตรเรียนภาษาอย่างไรเสียสมบัติภาษาต้องเจตนาในที่เราบัตรได้ในจนวันจิตพ่อเป็นโรงงานเมื่อบางส่วนที่เขาจะโยนนะประมาณกระดาษแล้วก็ต้องยึดตามโรงบัตร
គេមិនได้ជាយើងអាទៅបីត្រង់ផងទៀតតែមកតំណងទៅវិញគឺសំពេញបានដូចគ្នាจึงសូមស្វាគមន៍ចរដំណើរជាបានអរគុណជាអាការទុករបស់នេះយកដល់ដើម្បីក្រាបថ្វាយអរគុណជាអរគុណរបស់ជាទីមកតែចូលបាយអរគុណដល់បាយសាមគ្គីហើយជាយើងយកកម្មចិត្តទៅដល់សម្បត្តិសម្បត្តិទេវតាសម្បត្តិអរចារ្យព្រះសង្ឃអង្គក្នុងចលនាបង្ហាញបង្រៀនហេមរាសិក្សាពុទ្ធិកាសិក្សាគ្រប់ចំណាក់របស់នេះគឺជាធម្មជាតិដ៏វិសេសវិសាលរបស់ខ្មែរយើងបើសិនបើយើងមិនមានធម្មជាតិគឺការវឹកជាមានរបៀបធ្វើផងដែលវិចាររបស់មហាសាលនេះ